តាមរយៈកិច្ចប្រជុំទ្វេភាគីរវាងកម្ពុជានិងជប៉ុនដើម្បីជំរុញការអភិវឌ្ឍវិស័យហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាជាពិសេសកំពង់ផែក្រុងព្រះសីហនុផែនការមេផុសពីកម្មកម្ពុជាកាលពីពេលថ្មីៗនេះបានបាននឹងថាក្រុមហ៊ុន Samsung កំពង់ផែទឹកជ្រៅថ្មីជាមធ្យមទី1ក្នុងទំហំទឹកប្រាក់ប្រមាណ203លានដុល្លារសហរដ្ឋអាមេរិកអាចនឹងត្រូវចាប់ផ្តើមសាងសង់នៅដើមឆ្នាំ2023ខាងមុខនេះ ក្រសួងសាធារណការនិងដឹកជញ្ជូននិងរដ្ឋាភិបាលជប៉ុនបានលើកឡើងថាក្រមការគ្រប់គ្រងរបស់ជប៉ុនតាមរយៈកិច្ចសន្យាហេរ៉ាញ់ប៉ាទីននិងជំនួយឥតសំណងនានាកំពុងផែក្រុងប្រសੈនុបានក្លាយជាអ្នកអនុមត់រូបនៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងជប៉ុនទន្ទឹមនឹងនេះកំពុងផែក្រុងប្រសੈនុបានដាល់ទូនាទីយ៉ាងសំខាន់ជាហេដ្ឋារចនាសម្ព័ន្ធសម្រាប់ត្រូត្រង់ប្រមាណ60%នៃទំហំពាណិជ្ជកម្មនាំចេញនាំចូលសរុបផងដែរ ជាមួយគ្នានេះអាយដមរដ្ឋមន្ត្រីស៊ុនចាន់ថុលបានអយិដឹងបន្ទမ်းពីថាកម្ពុជាជប៉ុនបានពិភាក្សាលើក្រុមហ៊ុន Samsung កំពុងផែទឹកជ្រៅថ្មីជម្រៅ14.5ម៉ែត្រចំហៀងទី1ក្នុងទំហំទឹកប្រាក់ប្រមាណ203លានដុល្លារសហរដ្ឋអាមេរិកដែលត្រូវធានា Samsung ឲ្យមានគុណភាពខ្ពស់ដោយបំពាក់នៅបច្ចេកវិទ្យាថ្មីៗដែលកំពុងបន្តនីតិវិធីដេញថ្លៃសម្រាប់ចាប់ផ្ដើម Samsung នៅដើមឆ្នាំ2023និងគ្រោងបញ្ចប់ក្នុងឆ្នាំ2025 ពេលពាន់ក្នុងគម្រោងជំនាញទីមួយនេះអាយដាមតេសរ៉តមន្ត្រីក៏បានលើកឡើងនៅសំណើដល់ភ្នាក់ងារជប៉ុនពិចារណាលើការផ្ដល់ប្រាក់កម្ចីបន្ទាន់60លានដុល្លារទៀត ដោយសារការធ្លាក់ចុះនៃប្រាក់យេនដែលធ្វើឲ្យខ្វះខាតនៅក្នុង th វិការរៀបចំគម្រោងនេះកំពង់ផែទឹកជ្រៅថ្មីជំនានទី១នេះនឹងធានាដល់ការជួលចតនាវាកុងតឺន័រຂະໜາດធំៗដែលមានចំនួនរហូតដល់60000តោនឬក៏ស្មើនឹង93%នៃចំនួននាវាប្រចាំដំបន់អាស៊ីប៉ាស៊ីហ្វិកនឹងដើមឆ្នាំ2023ដើម្បីឆ្លើយតបទៅនឹងការកើនឡើងនៃបរិមាណកុងតឺន័រឆ្លងកាត់កំពង់ផែមួយនេះក្នុងពេលបច្ចុប្បន្ននិងពេលអនាគតគូបញ្ជាក់ថាយោងទៅតាមកិច្ចប្រជុំពិភាក្សាលើកនេះដែលក្រៅពីការលើកឡើងពី ក្រុមហ៊ុន Samsung កំពង់ផែទឹកជ្រៅថ្មីជម្រៅ14.5ម៉ែត្រជំនាន់ទី1ហើយនោះភាពគីកកម្ពុជាជប៉ុនក៏នឹងមានកម្រងត្រៀមអនុវត្តបន្តគឺការ Samsung កំពង់ផែកុងតឺន័រប្រសិននោះក្នុងជំនាន់ទី2ដែលមានជម្រៅ16.5ម៉ែត្រនិងជំនាន់ទី3មានជម្រៅ17ម៉ែត្រដែលមានសមត្ថភាពឲ្យនាវាចញ្ចោលពីសរដ្ឋអាមេរិកនិងអឺរ៉ុបໄດ້ផ្ទាល់ដោយមិនចាំបាច់ឆ្លងកាត់កំពង់ផែនានាក្នុងតំបន់នោះឡើយ។